ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពុម្ពភាសាខ្មែរថ្នាក់ទី1មេរៀនទី96ព្យាង្គតម្រួតងាវជើងកែវងាវជើងខែវងាវជើងរែវការអានពាក្យកែវនិងងាវកុងកែវអៀគៀកុងគៀកែវអ៊ីគីនិងងាវគីងកែវនិងកកែវបន្តក់មួយគក់គីងគក់បនិងងាវបងកែវអៀគៀបងគៀបនិងងាវបងកែវនិងណែវកែវបន្តក់មួយគុណបងគុណបនិងងាវបងកែវអ៊ីគីបងគីបនិងងាវបងកែវអូគោនិងលែវគល់បងគល់ចែវនិងងាវចុងកែវនិងងាវកែវបន្តក់មួយកុងចុងកុងអនិងងាវអងកែវអ៊ុគុនិងយ៉ាវគុយអង្គុយសនិងងាវសងខែវអ៊ឹខឹនិងម៉ែវខំសងខំម៉ែវនិងងាវមុងខែវអ៊ុខុនិងតខុតមុងខុតប៉ែវនិងងាវពងរែវអ៊ឹរឹនិងងាវរឹងពងរឹងប៉ែវនិងងាវពងរែវអ៊ីរានិងយ៉ាវរាយពងរាយការអានល្បះល្បះទី1កង្កែបលោតក្បែរបង្គន់ជន់ចំបង្គីល្បះទី2ចៅកឹមអង្គុយក្នុងអង្រឹងល្បះទី3តារាសង្ឃឹមថាបានញ៉ាំផ្លែមង្ឃុត។